បងល្អនេះផ្ការំដួលអានេះយើងស្ទូងនៅក្នុងបើគិតពីមកដល់ឥឡូវវាអាយុវា2ខែផ្ការំដួលអានេះយើងយើងសាបសនាបទុកណាព្រោះអានេះយើងស្ទូងនៅដូចជាក្នុងខែមើល2ខែខែ9តែចេញមកល្អបងប្អូននេះសន្ទុងទេស្ទូងដោយម៉ាស៊ីនហើយចេញមកឃើញគូល្អអត់ដួលអត់ខូចអត់មានកដោស៊ីអឺនិយាយទៅស្ទូងក្រោយស្រូវពី54 51បន្តិចនេះ54 51វាចេញរៀងអោនហើយហើយនេះយើងចេញក្រោយយើងស្ទូងក្រោយអឺឥឡូវមកចេញស្អាតនេះអឺយើងស្ទូងបានដូចជាខ្ទង់2ខែចេញផ្ការំដួលហើយយើងចេះវាអត់សូវមានស្លឹកទេចេញមកគឺសិតតែសិតតែផ្លែដល់យើងស្ទូងនៅក្នុងខែ9វាល្អល្អទី1ទី1គឺអត់ដួលទី2អត់មានកដុលស៊ីទី3យើងទិន្នផលបានច្រើនដោយសារតែវាអត់ដួលគឺយើងបានទិន្នផលច្រើនយើងច្រូតទៅវាអត់សូវដោតនេះបងប្អូននេះខ្ញុំស្ទូងដោយម៉ាស៊ីនជួជួ